នៅរសៀលថ្ងៃប្រហោះទី27ខែសីហាឆ្នាំ2026សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានសន្និសីទប្រធានសភានៃអន្តរសភាលើកទី2 IAC2 បានទទួលជួបសម្ដែងការគូសំនិងពិភាក្សាការងារជាមួយនឹងឯកឧត្តមតានស្រីដាតូជូហារីប៊ីនអាប់ឌុលប្រធានរដ្ឋសភានៃប្រទេសម៉ាឡេស៊ីនៅក្នុងឱកាសដែលឯកឧត្តមអញ្ជើញចូលរួមក្នុងសន្និសីទប្រធានសភានៃអន្តរសភាលើកទី2ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនេះឯកឧត្តមជាធិរិតអ្នកនាំពាក្យព្រឹទ្ធសភាបានឲ្យដឹងនៅក្រោយជំនួបថានៅក្នុងជំនួបនោះគឺបានផ្ដោតសំខាន់ទៅលើទំនាក់ទំនងទ្វេភាគីនិងបរិបទនៃបញ្ហាកង្វល់របស់ពិភពលោកសម្ដេចតេជោបានថ្លែងនូវការអរគុណចំពោះឯកឧត្តមប្រធានរដ្ឋសភាម៉ាឡេស៊ីដែលបានចំណាយពេលវេលាអញ្ជើញចូលរួមនៅក្នុងសន្និសីទប្រធានសភានៃអន្តរសភាលើកទី2ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅពេលនេះឯកឧត្តមប្រធានរដ្ឋសភាម៉ាឡេស៊ីបានថ្លែងនូវការកោតសរសើរចំពោះការអភិវឌ្ឍរីកចម្រើនរបស់ប្រទេសកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចតេជោតាំងពីសម្ដេចនៅជានាយករដ្ឋមន្ត្រីរហូតបន្តមកដល់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបន្តវេននាពេលបច្ចុប្បន្ននេះឯកឧត្តមបានមានប្រសាសន៍បន្តទៀតថាការលះបង់របស់សម្ដេចតេជោនាពេលកន្លងទៅគឺបានក្លាយទៅជាមេរៀនមួយដ៏មានសារៈសំខាន់សម្រាប់យុវជនរបស់ប្រទេសម៉ាឡេស៊ីហើយឯកឧត្តមមិននឹកស្មានថាប្រទេសកម្ពុជាមានការអភិវឌ្ឍរីកចម្រើនដល់សពថ្ងៃនេះឯកឧត្តមក៏បានអបអរសាទរផងដែរចំពោះកម្ពុជាដែលធ្វើជាម្ចាស់ផ្ទះនៃសន្និសីទប្រធានសភានៃអន្តរសភាលើកទី2នេះនិងបានជូនពរឲ្យសន្និសីទនេះទទួលបាននូវភាពជោគជ័យ